ឡាស្រុកសំឡូតឡាចោលសំឡូតមកដល់សំឡូតលេងភ្លៀងមកដល់សំឡូតដល់មើលមេឃព្រលឹមទៀតទឹកភ្លៀងហើយបងប្អូននៅសំឡូតផ្លូវនេះផ្លូវទៅចាក់ចំច្រក400ឡើងទៅថៃមេតបភ្លៀងហើយមេភ្លៀងហើយភ្លៀងហើយភ្លៀងហើយនៅសំឡូតនេះភ្លៀងរាល់ថ្ងៃទៅហើយដែរអូមកទៅ
លេងសើចឆាក់ជីវិតហ៎លេងសើចទេលៀងLink.
លេភ្លៀងខ្លាំងចូលលេខលៀងខ្លា